មានការប្រជុំមានការរួមរំធ្វើឧបោសថក៏ជាការដល់ព្រមសម្បកបស្របតាមវិន័យចាប់ពីពេលនោះមកញាតិញោមពុទ្ធបរិស័ទហើយភិក្ខុទាំងឡាយនឹងកើតមានសេចក្តីសង្ស័យទៀតហើយអាវាសនឹងកំណត់យ៉ាងម៉េចទីនឹងកំណត់យ៉ាងម៉េចបានព្រះអង្គទ្រង់អនុញ្ញាតភិក្ខុទាំងឡាយតអ្នកទាំងឡាយគប្បីសំដែងឧបោសថនៅក្នុងសីមាកំណត់សីមាចុះព្រះអង្គទ្រង់ប្រាថ្នាអនុជានាមិភិកវេសីមាំងសមន្តិតងមនាលភិក្ខុទាំងឡាយតថាគតអនុញ្ញាតឲ្យអ្នកទាំងឡាយកំណត់នៅសីមាអ្នកសីមានឹងកំណត់ពីនឹងមកកើតពីនឹងមកតាំងពីនឹងមកទូលឥឡូវកើតមានសីមានឹងរហូតមកដល់អម្ចាស់សុំនិមន្តទានជ្រាបសាធុជ្រាបឲ្យសីមាកើតតាំងពីប្រពុតជាម្ចាស់ព្រះអង្គទ្រង់គង់ធម្មមាននៅឡើយព្រះអង្គទ្រង់អនុញ្ញាតទ្រង់បញ្ញត្តិថាឲ្យកើតជាសីមាកំណត់ទីដើម្បីងាយស្រួលធ្វើសង្ឃកម្មចង់ដឹងថាសីមាមានប្រមាណដែរឧបល័យសមរតនីបបិទ្ធព្រះមហាកាសបសួរថាសីមាមានប្រមាណមានច្រើនណាស់ព្រៃប្រង់ក៏មានសីមាជាកាច់ក៏មានសីមាវិហារធំក៏មានសីមាសីមាមានច្រើនសំទានជ្រាបអីសួរពីរឿងសីមាឆ្លោយសីមាវត្តព្រៃប្រង់វត្តជាកាច់វត្តវិហារធំរឿងវត្តនឹងទៅកើតក្រោយនេះចង់ដឹងពីរឿងថាសីមាដែលកំណត់ថាសីមាដែលប្រពុតជាម្ចាស់ត្រាស់សំដែងតែម្ដងនោះតើសីមាមានប្រមាណដែរសមរតនីបបិទ្ធព្រះមហាកាសបចង់សួរពីប្រភេទនៃសីមាទេស្មានតែនិយាយពីព្រំបទួលបើព្រំបទួលនោះវាមានច្រើនញោមវត្តអាត្មាមានផ្ទៃដី4ហតាទៅវត្តកពូលភ្នំជាកាច់មានប្រមាណហតាទៅសុទ្ធតែមានសីមាមួយរៀងរៀងខ្លួនក៏ប៉ុន្តែប្រភេទនៃសីមាតាមអាវាសវត្តលោកសំដែងបែងចែកថាមាន2នអម្ចាស់សុំទានទទួលសាធុសីមាទាំង2នោះមានឈ្មោះអ្វីខ្លះទៅសមរតនី1ពតសីមា2អពតសីមាមានប្រមាណជា2នេះសូមទានទទួលពតសីមានោះសីមាយ៉ាងម៉េចគេឡោមគេពតនេះក៏យ៉ាងម៉េចអពតសីមានោះគេមិនពតឬក៏យ៉ាងណាសមរតនីត្រូវហើយព្រះមហាកាសបពតសីមានោះគឺគេពតគេឡោមហើយបានគេហៅពតសីមាអរយ៉ាពាត់សីមានឹងគឺកលែងគេមិនបានឡោមគេមិនបានពាត់បានគេហៅអពាត់សីមាក៏ប៉ុន្តែសំដែងអញ្ចឹងដោះដឹងបដ ாய் ដងនេះញាតញោមអាត្មាទេសខ្លីឥឡូវហ៊ានវែងឃើញផ្លិតកាន់តែញាប់ទៅផ្លិតមុនដំបូងបក់មួយដល់យូរញាប់មែនតើទៅប៉ណ្ណឹងហើយនៅតែអត់លហើយទៀតណាលោកយាយបក់មកតែហឹងត្មងប៉ុន្តែញោមអីទេស្ដាប់បដើបក់បដើតែអាត្មាទេសគ្មានណាបក់ឲ្យសោះអីថាអញ្ចឹងតែលោកមានអ្នកមកបក់អីអៀនខ្លួនលែងទេកើទៀតមិនទេញោមពតសីមាពតសីមាប្រែមកណាញោមពតសីមាគឺសីមាដែលភិក្ខុបានសូវចងនេះដូចថ្ងៃមិញនឹងគេហៅពតសីមាញោមកាលមិនទាន់បានសូវនោះជាពតសីមាសីមាដែលមិនបានសូវចងហើយដល់ពតសីមានឹងយើងបានសូត្រចងញាតិញោមសូត្រតាំងពីថ្ងៃមិញញោមហើយសូត្រម៉ោងណាមិនសូត្រសូត្រម៉ោង1ក៏ដល់ថ្ងៃត្រង់អង្គណាមិនសូវអីទេកលេចមើលដូចគុណវិហារធម៌លោងស្រលដូចសម្រាប់គេទឹកសត្វហើយនិយាយពីប្រឹងស្រែកសូត្រអើយសូត្រហើយអាញើសវតក់មកច្រោកមានហូរតាមជើងទៀតណាខ្លាចអ្នកខ្លះគេច្រឡំតែលោកប្រឹងសូត្រមែនតែនមើលណោះណែប្រឹងមែនតើបើក្តៅទៅប៉ុន្តែអាត្មាគ្រាន់ដើរចេះដូរទីរួចអង្គខ្លះទៀតញាតញោមហើយនៅទិសខាងលិចនិយាយពីត្រូវប៉ាន់ហ្មងហើយក្តៅចែខ្យល់បក់ក៏គ្មានហើយចឹងនឹងហើយគេហៅអពាត់សីមាពាត់សីមានឹងគឺភិក្ខុបានសូត្រចងហើយប្រះចាក់នៅវិបត្តិរបស់សីមា11យ៉ាងដល់អម្ចាស់នឹងហៅថាពាត់សីមាសូមទានជ្រាបសាធុពាត់សីមាគឺសីមាដែលប្រសងសូត្រចងប្រះចាក់នៅវិបត្តិសីមា11យ៉ាងហើយចុះវិបត្តិសីមាទាំង11យ៉ាងនោះមានឈ្មោះអ្វីខ្លះទៅសមរតនីទេដូចគ្មានបដាក់អីខ្លះផង
ប្រឹងពឺតយោពឺតយោមើលទៅសួរសួរតាមមៀតញោមប៉ុន្តែមើលក្រែ3អង្គណាទៀតជាងគេហើយតូចជាងគេញោមអង្គពហិធំប៉ុន្តែលោកគ្រូវត្តកពូលភ្នំជាកាច់អាងតវត្តខ្ពស់ចេះតែពមៀលមកអាត្មាចេះតែយកកណលកលរហូតប្រឹងពមៀលឲ្យមិត្តមកចាំមើលតែកណាលែងកលនឹងទៅដល់ណាទេនោះអោសខ្លួនឯងហ៎ញាតញោមពតសីមាគឺភិក្ខុសង្ឃទាំងអស់លោកនាំគ្នាសោតចងនៅនិមិត្តអូយការសោតចងនៅនិមិត្តហ្នឹងថ្ងៃមិញសោតយកថ្មធ្វើជានិមិត្តហើយប្រះចាក់នៅសីមាវិបត្តិ11យ៉ាងប្រគុណម្ចាស់សួរអាត្មាថាមានស្អីខ្លះញោមអើយមានវែងទេ1:20នាទីទេណា11យ៉ាងហ្នឹងណាហើយ2មិន10ដងស្មើមិនញោមពី10ដង20ហើយបើ2ទៀតប្រមាណទៅអេមែនតិចទេច្រើនណាស់ពររាប់រយនាទីទ្រាំបានតែអត់មើលទៅញោមបានតែ1ក្រៅពីនឹងស្ងាត់ទាំងអស់មិនវែងដល់ថ្នាក់ដងទេបានប្រមាណយកប៉ុណ្ណឹងសីមាដែលចងមិនកើតញោមសីមាដែលតូចពេកនឹងទី1ដែលភិក្ខុមិនអាចអង្គុយចុះចំនួន21អង្គអត់លើវិហារវត្តកពូលជាកាច់ថ្ងៃមិញ80អង្គញោមគង់ចុះឲ្យលវឹងរួចផ្លាស់មកដល់ថាទេវិហារវត្តនឹងដូចទូចដល់ហើយអាត្មាទៅទូចអីគេលោកគាត់បើដែរញោមស្រួលរត់កលឹងរកគ្នាមិនឃើញផងគេថាតូចអាត្មាទៅតូចមែនមិនតែតូចខ្លឹមបើសិនជាមានដីទលាយលោកគ្រូធ្វើធំជាងដឹងទៀតណោះញោមឃើញឯងប្រឹងពង្រីកប៉ុណ្ណឹងពង្រីកមែនតែនឡើងក្បាច់ចង់គៀនគ្នាទៅហើយមើលខំណាហើយបើសិនជាមានដីធំដោយវត្តពហិធំប្រហែលលោកគ្រូដាក់តសរ100ហើយយ៉ាងមើលទៅប៉ុន្តែញាតញោមសួរថាតូចប៉ុណ្ណឹងខុសវិន័យឯអត់វិបត្តិសីមាអត់ថាអត់ញោមព្រោះអង្គុយចុះដល់80អង្គអើយតែ80អង្គលែងសីមាវិបត្តិអាហ្នឹងគេហៅពាត់សីមាសីមាដែលបានចងត្រឹមត្រូវអើសីមាណាដែលអង្គុយទៅបាន21អង្គញាតញោមពុទ្ធបរិស័ទពាត់មិនកើតខុសទៅជាសីមាវិបត្តិអញ្ចឹងថ្ងៃហ្នឹងយើងពាត់ហើយត្រូវហើយញាតញោមជ្រះថ្លាសบายចិត្តអនុមោទនីអដល់ទៅវិបត្តិរបស់សីមាទី2គឺសីមាធំពេកចាប់ពី3យោជឡើងទៅរួច3យោជឡើងទៅញាតញោមមានយោជខ្លះ7គីឡូដីស្មើនឹង7000ម៉ែត្រ1000ម៉ែត្រស្មើ1គីឡូ1000ម៉ែត្រស្មើ1គីឡូចាប់ពី3យោជឡើងទៅពពុទ្ធលោកអត់ឲ្យកំណត់សីមាជាដាច់ខាតពីព្រោះវាធំហួសហេតុអញ្ចឹងបាននិយាយទៅបែកប្រវត្តិវត្តវិហារធំបន្តិចវត្តវិហារធំនឹងដីធំណាស់ញោមហើយគាត់ថាបច្ចុប្បន្នមកជុំភ្នំនៅតែធំជាងគេ4ហត្តា4ជ្រុងពីដើមឡើយញោមរាប់សពហត្តានៅខាងជើងវត្តទាំងអស់គេហៅស្រែលោកស្រែលោកនឹងនៅជាប់ទល់តរល្ងៃហ្នឹងក៏ប៉ុន្តែឃើញដល់ធំពេកគេកាត់ឲ្យទៅប្រសក់ធ្វើស្រែយកស្រូវមកចិញ្ចឹមលោកតែចេះទៅវិញអញ្ចឹងរឿងការកំណត់នៅសីមាធំពេកទៅជាសីមាវិបត្តិមានការពាត់មិនកើតហើយវត្តកពូលជាកាច់ហ្នឹងញោមដូចជាមិនលើសពី3យោជទេណាចម្រើនពរអាត្មាច្រើនតែចំអន់លោកគ្រូវត្តឈឺកាច់ចេះលោកអួតថាអាត្មានៅវត្តខ្ពស់ជាងមានធំជាងសបលសជាងសំលេងលឺជាងប៉ុន្តែអាត្មាថានឹងមិនដូចធ្ងន់ដែរប៉ុន្តែឲ្យអាត្មាថាដែរញោមឲ្យថាអត់ឲ្យហ៎អាត្មាថាខំអួតទៅដោយស្វាបានទួលខែទឹកឡើងនោះតែមកកវលនឹងញោមមានទៅណាមើលចេញផុតចូលផុតចេញពីពហិយចូលកុតចេញពីកុតត្បលចែកដីតាដើរជ្រុលហួសធ្លាក់ក្ដុកឃើញឯងមកទួលនឹងឯងប៉ុន្តែឥឡូវនឹងខំប្រឹងណាញោមពីវនីវកំពុងតែដីបង្រីកថែមរួចដាំដើមឈើឯណាមួយម៉ឺនដើមនោះទៀតញាតញោមណាចង់ចូលជីវដីដាំដើមឈើធម្មតាបានអានិសង្ក្រាស់ក្រែលណាស់ប៉ុន្តែនិយាយពីវិបត្តិសីមាដល់ទី2វែងពេកវើវើញោមញោមល្ងួយអស់ពិសេសមួយអង្គនៅខាងស្ដាំមកខំត្រៀមធរពីភ្នំពេញមកអាត្មាឯនេះដាក់តែមួយអង្គឯងឯនោះអត់អង្គុយចាំទទួលលៀបទៅធូឥឡូវអាត្មាឆ្លោយប៉ុណ្ដឹងហូចដល់ទី3ញាតញោមពុទ្ធបរិស័ទ
Say ma vi bát tì bay cư ca thư ao ni mất đạch. Nè ni mất đạch nâng miền này thầy chê. Sâu chón chạp đám vì tư khẳng ca. Đó là sâu đánh tư tư bông, đánh tư tiệ sân, đánh tư bà to, đánh mau pa châm. Mà đó là tư khẳng chướng nhiệt nhôm ạc miền tư to, ni mất nơi khẳng ca. Nâng cư ạc men bọt tì cư mần lãng lời. Chân ban lục kru mà cha bà mê cuốn ngay mánh lục ao từ to ni mất nơi từ khẳng cao nâng bà ông na ban phu say má đăng ngay. Ây chân nhiên nhôm say má thang ngay ni trâm trâu ấy miền ni mất trâm trâu lõ kì hai quát say má. Đó là tì buôn vị bạc ra bà say má cứ dơ sầm máu thư chiên ni mất. Ây ca dơ sầm máu thư chiên ni mất sầm máu với đào tam thang ngay. Ta cao na thang ngay trên tạch viên cân, tạch trên tạch viên cân, tạch kia đạo dơ nơi sở mau thôi chứ nì mất tế cư bọt mặn ca. Cảm bọt này ngay nâng dương bên dơ sở mau tế dương dơ đồng thmo thôi chứ nì mất nâng hái kẻ hái bọt xây ma nâng trăm trời lọ. Đào tự bọt tì bốn nhiệt nhôm bọt bò ra sạch. Xây ma tì pram bò chẩm ràn bò mạnh tì bốn. Đào là tì pram nâng cư xây ma ọt miên nì mất. Ất miên thì mất ấy thằng ọ. Nâng có miên ca lẹ cả nạ mũi đè hai thập quạt mần cao tay. Ý màu ngà thầm à chứ ra nơi. Ôi tùm bàn prám nhiệt nhu má. Giang nà tứ bàm màn địa tì ấy miên tạch ấy nà. Ôi xòl màu ngà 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 mưu thư bà phẹ ai rưa nhùm. Tàng vì muôn tơ mà rích tù lọc màu vinh xoay đôi con chân. Khổ ấy đà thầm à nè màu vinh nhạt đáy là nhùm. Màu bì à mở rích, át thầm à thầm mên màu bì à mở rích tì màu bì à phrích bàn trâu. Ông kia kì màu bì à mở rích, át thầm à màu bì à phrích. Vâng đầu tật khám áo nà hào tục rương nâng áo lúc mà chắc là tới chỗ. Cô bọn nè cầm nọt hẹt khlây khlây vì bạch xây mai dơ tình lý. Dơ sưng mật vương nì mất có mạnh ban, bút bò để xa tay. Át cao tê dơ chiên tật sạc mật vương nì mất có mạnh cát. Giờ xây ma khuôn anh từ cơm đến đọc lưu xây ma bị khẩu đợt tây có mình bán. Hơi miền ca toát chào nơi xây ma rồi bỏ bị khẩu đợt tây. Bằng cách nơi xây ma rồi bỏ khuôn anh có mình bán. Miền đọc mùi chùm nói bảo màn bằng đắng khi nhóm gần á cháu khlây khlây lạ lãng đòi phê lùi liền. Miền cầm nót ảnh nón nơi bi kèm bi ảnh nó xông bè rây ca sát tiền tật tuôn. Sa thu tật tuôn hơi ốp bà lây. Nhưng chẳng tìa riêng bỏ bì bì bắt rồi bỏ xây ma bánh bánh. Máu sọc cực bà hơi hơi khlây khlây. Bà bò đi dài tới khuyên thờ về vệ anh chàng ai. Bà nợ khi nhóm gần ai chàng ngó tí tạ. Ô bà mà thà đi cun châu rùm bì thi bình chân thà ràng. Ô bà mà thà chân nam ní chân nam mà mi chân ai miên ong nam quý cao chân nam mà mi chân đá. Ta lúc tư bà chân thà ràng nâng rìa xây về đặt đôi kỳ tha rư khổ và giang mách hơi bút bò đi sát. Nè đè mà châu rùm bôn bình châu khăn là xây ma nâng bà sân na chìa. Miền chân nằm mà mi đáy trâu tờ kích mạch mò thư bôn rư mùi cò giang mạch. Hãy bà mò thư bôn mến tao vực. Vừa bàn bôn rư cò mần bàn hãy tao vừa miền tu rư cò mần miền. Ta rìa xây đại dì ôn đại đôi kì tha mến rư cò giang na sô mà rà tân hiểm. Sa thu bà côn mạch cha hai. Hồi ông ná chân nằm một mí lưu kre bay ơn nhóm. Đằng ông ná đấy bọn này bà côn mà chá xua ta châu bà sân chìa miên ông ná mau bà chuan ta ràng lục chân nằm một mí. Hồi chân nằm nâng chân nằm một mí đái ta xây ma vị bạc miền tụ bàn bọn rừng bàn. Hồi nhiệt nhóm khá nâng cao chân nằm ấy nhóm ná trời chân nằm một mí chăm sát đạp tư bờ. Chân nằm này chân nằm bà mi chà chà bị đám khá là kẻ tháo. Nà nà chông chân nằm bà đi tới chuan mọt đáy ta thật lẹ cho hòa chà cọp từng rùa. Ý ôi chòa chà vọt nà ấy có cách mà lăng cọp huyện đăng mà nụ rùa mà nụ xa lạp ở chân lô gái. Vọt nàm đăng nghe vọt cà bù chì cách ọt cọp mà nụ rùa đi ta thật lẹ đúc đau lăng mà huynh liêm. Ất miên chông Ất miên đã rìa xây ấy tê nhiệt nhùm bột bò rà sát. Chỉ doan táo bóng sâu đăng bà mạng đỏ. Sự nẹ khát tăng, sự mẹng gần lãng, sự bập hìa tăng, sự hốt thể tăng, sự phân nào, sự mơ hốt tao. Chắc sự dốt thăng, prea mạch cha rầy sâu phíl na đai lãng nẹ. Đừng lại bà bật lọ đau. Cái vị cha chất phíl nụ chú mùa tha chìa nẹ khát rắc lọ. Chìa mẹng cu lọ, chìa phíl phư sfang lọ. Chìa phíl nây ả rôn rẹ lọ, chìa khá nạ lọ, chìa dìm lọ.
សោតប៉ុណ្ណឹងបានតែវែងពេកខ្លាចថ្មិចថ្មែងលក់បង្ហើយឯដូចស្រួលផងសោតមួយខ្សែទៀតផងខ្សែទៀតលក់ទៅបណ្ដោយណែញោមធ្វើល្អថ្ងៃណាបានប៉ុនថ្ងៃហ្នឹងហើយអង្គណាដែលជន់ឆ្នាំក៏អត់មានទៅជាសីមាវិបត្តិដែរក្នុងវិន័យអត់មាននិយាយទេញោមកំភៃពេកធ្វើប៉ុនបានប៉ុនអ្នកណាធ្វើប៉ុនអ្នកនឹងឯងរមែងទទួលបាននៅសេចក្តីសុខសុខោបញ្ញស័កអុជ្ជយោបុគ្គលណាសន្សំប៉ុនឈ្មោះថាបាននៅសេចក្តីសុខចឹងញាតិញោមខ្លះលឺថាទេខ្ញុំកណាពិសេសញាតិញោមខ្លះមានបណ្ដាស័កញោមណែរឿងវិហារនឹងចឹងដែរញាតិញោមខ្លះមានបណ្ដាស័កក៏ថាអេវិហារកសាងមិនទាន់ហើយនឹងទៅកាត់ឫស្សីមកមិនបានទេវវឯងនេះវាមិនដល់ចុងមិនដល់ដើមណែមានចឹងណាអត់មានទេញោមអត់ប៉ះពាល់អីទេតាមពិតទៅបើនិយាយពីរឿងព្រះវិហារញោមជំនាន់មុនកសាងម្ដងម្ដងរំបានវិហារមួយសគុតសគ្រេចអស់3ជំនាន់ឯណោះអើយគាត់តែមួយជំនាន់ឡើងទៅចាក់បានដសនាំគ្នាឆ្លងម្ដងឡើងបានជាងនាំគ្នាធ្វើប៉ុនម្ដងឡើងពីដានធ្វើម្ដងឡើងតបូលធ្វើម្ដងហើយពីជំនាន់នោះមកឃើញតាថាវិការវាក្រសម័យឥឡូវសបោបែបឯញាតញោមកំកើតការសង្ស័យវិហាមិនតាន់ហើយតិចលោកបច្ចុះសីមាអត់ឡើងមែនទេញោមណែកុំយល់ច្រឡំការនិមិត្តការធ្វើការចងការពាត់របស់ភិក្ខុសង្ឃឲ្យតែត្រឹមត្រូវទៅតាមសង្ឃកម្មនឹងឡើងហើយហើយរឿងដែលថាដាក់នឹងអត់មានដាក់ទេព្រោះពពុទ្ធលោកសំដែងសុខនឹងទុកអត់មានណាយកមកឲ្យយើងខ្លួនឯងឡើយចឹងបានអាត្មាសំដែងតិចញោមមានអ្នកខ្លះនោះថាទេសុខឲ្យនឹងទុកនឹងអ្នកដតីឲ្យអ្នកខ្លះថាអ្នកតាឲ្យសុខអ្នកខ្លះថាអ្នកតាឲ្យទុកញោមថ្ងៃមិញទៅសម្រានក្នុងវិហារគាត់ថាដេចគុណអើយកណារកលៃឈ្នះឃើញហើយអាត្មាសួរទៅឈ្នះអីញោមរកលៃលហើយហើយសួរថាយើងទៅរកលហើយនឹងឬក៏រហើយវារត់មករកយើងញោមយើងរត់ទៅរកលហើយខ្លួនឯងយើងរកសេចក្តីសុខខ្លួនឯងប៉ុន្តែញោមអើយកុំបានព្រះអង្គអើយសុំលេខឆ្នោត4រួនអីព្រះអង្គវត្តនឹងមកឲ្យទេបើសិនជាលោកដឹងលោកចាក់បង្ហើយវិហារខ្លួនឯងហើយចម្រើនពរណាអត់ជាស្រ័យយើងយល់ថាសុខនឹងទុកគឺអ្នកដតីឲ្យអាត្មាសំដែងពីលោកយាយម្នាក់នៅភូមិថ្មត្រាំងខាងត្រង់ខ្លាញោមនៅឃុំរាក់ជ័យនេះជាប់យើងនឹងដែរគាត់ធ្វើនំបច្ចុកយកមកលក់មកបោះម៉ួយបោះដុំគាត់នៅផ្សាររាក់ជ័យផ្សារគោកសំដែងគាត់ដឹកនំបច្ចុកមកលើអីកាត់អ្នកតាអង្គើវឹងញោមនៅខាងលិចវត្តត្រង់ខ្លាស្រាប់តែដឹកតាំងតាំងមកញោមអើយហួសខ្ទមអ្នកតាបន្តិចដួលព្រុសខ្ចាយនំបច្ចុកអស់ងើបឡើងមិនទាន់លើកកង់ទេខោញសរងជេណតារបងអាឡបល់យកបើគាត់ណែឯងផ្លិចដាក់មកឲ្យស៊ីមកឲ្យចុកទាញឯងកពុបនំបច្ចុកអស់ទៅជេណតាថាណតាទាញគាត់កពុបនំបច្ចុកតាមពិតជីកកង់អត់ប្រយ័ត្នដួលខ្លួនឯងជេគេថាគេឲ្យទុកយ៉ាងណាមិញសុកនឹងទុកមិនមែនមកពីយើងជន់ឆ្នាំបច្ចុះសីមាទេញាតញោមពុទ្ធបរិស័ទសុកនឹងទុកយើងធ្វើខ្លួនឯងទេតើបានម៉ូតូថ្មីមករកលោកគ្រូស្រោចទឹកចងចំណងលោកគ្រូចេះតែស្រោចចេះតែចងឲ្យប៉ុន្តែកុំជីកលឿនកុំជីកខុសច្បាប់កុំផឹកឲ្យឡើងជីកវាមិនបានទេញាតញោមអើយតកាលណាធ្វើខុសអានឹងទៅហើយចងចំណង10ជាន់ទៀតក៏ចងវំឈ្នះដែរចម្រើនពរសុខនឹងទុកយើងខ្លួនឯងឲ្យខ្លួនឯងអនុមោទនីមហាកាសបខ្ញុំកណាទូលប្រគិនបណ្ដឹងហើយប្រមាណបថាសេះសល់អីពវលទុកទៅខាងស្ដាំបោះទៅខ្ញុំកណាបែកញើសហើយសូមទៀនជ្រាបសាធុសាធុជ្រាបបាយបណ្ដេះទៅចុះអីចេះដឹងរឿងចងប្រមាណកុំនៅដែរវាតលប្រយ័ត្នខ្លួនឯងអើមានអ្នកខ្លះគេអាងកូនក្រអញ្ចឹងដែរណាគេថាកូនក្រហ្នឹងប៉កែកូនក្រហ្នឹងគេជួយការពារសពគ្រប់ទាំងអស់មិនថាពេលណាទេស្រាប់ប្រដល់ពីអញ្ចឹងគាត់មួយនោះបានអាកូនក្រហ្នឹងលេងវឹងហ្មងគាត់ទៅចាប់ផ្ដើមឡើងកុងទ័រ66 88 100 100 120ប្រើព្រោះទៅបាត់ដល់ពេលទៅគេសួរណែងហេតុអីបានស្លាប់ថាខ្ញុំបានជាស្លាប់ខ្ញុំគ្រោះថ្នាក់
จราจรหัดไอ้บ้านยิ่งกลัวทนะขยมบางลื่นปีหัดไอ้บ้านบางลื่นปีถ้าขยมอ่างโกนครอประกายนะช่วยมาดูลอ่ะแล้วแต่หาโกนครอนั่งมามือถ้าไปช่วยกี่มันเอาดูลไม่ก็ดูลสลับแต่หาโกนครอมาโกนครอไหนกินถ้าช่วยกี่มันเอาสลับไปอย่างไม่บานเจี๊ยกี่ดูลสลับทัดทีขยมนั่งโลดตามไปกองตัวแปดไหมไอ้นกบางดอลมาเลยมาเผยฮอกขยมพร่องกลุ่นละเมอเนยจะมวยบานดอลปีจัดเนยจะมวยดอลแปดเนยจะมวยดอลละลามาเลยเนยจะมวยมาเลยเผยโลดมนบ่อยอาเมาปีนกโลดจังบานไอ้เด็กดูดอปรากฏนะสมถวายบังคมพระครูจาติกาให้นั่งพระคุณมจฉาข้างในประซองครุบครุบปองดาวิศกใดกระรุบให้สมเถื่อการรอบอ่านดาวเยียนโยมขนมตีนี้มาตั้งปิติจิตมาตั้งปิติชงายชงายเอ้ยแสนชงายฉลองสมดฉลองปฏิโดยโยมขังมกโยมสเวนโยมชีวนาโยมปีเนี่ยครูซาน้อตีนไอ้ที่ใส่เมาเปียมริดได้คือยัยแต่เนี่ยเมาเปียมริดได้โยมน้อโบชีสอเตียนโยมวันตาเนี่ยเตียนได้ชราอันนี้เนี่ยได้เมาหาอิมตอนดอลได้กุลเปรียกกะสอบโลกดันดังสู่ตาหายไอ้ขกกหาแต่ไอ้คลายหาเตียงกูกอกหาตาไอ้เมาปีวิอัดเมียนคณีสมชีบกอกหาตาไอ้เมาวิอัดเมียนคณีบัดตามขยมกระนาเมื่อตื้อคืนแต่บัดกอกบัดเจนหาคืนแต่ต้องวงต้องวงต้องวงไอ้ดอลลาร์ปีโบราณปูมาว่าพลายโดยตาสมมติได้ก็กอดทาได้กอดทากอกหาตาไอ้คลายหาตังกูมันแม่นี่บ่โดยเจี๋ยอนันทะมาปีกอกเมียนตะมวยน้องโดยแม่นี่เมื่อขยมกระดาชงอลปีโบราณทามาสัตเมียนในกิบอริยายเมื่อบอริยายจะบานไตแต่เมื่อหายไอ้บานยิบโบราณทากอกหาตาไอ้คลายหาตังกูจังสมรตนีบ่ปัดปกุลมาจ้าดอยจมรานลูกดังเด้ลูกตาสีสมดเชียงเชียงทำไมลูกจังไอแต่เชียงไอสดาปเลยก็ดังจังก็ให้ไอบันฮาแต่ไอคลายฮาเตียงกูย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 ูก็ฮาแต่ไอตัดได้ดังทำไม่ประโยชน์ใช่ได้มันจังแนวนุ่มเป่งเรื่องก๊อกหาตาไอ้เนี่ยโยมปีโปรทอมมาจีดระบอกก๊อกเวียนเมียนแต่งี้เวียนอัดชมูลบอกอัดงี้อัดชมูลอัดชมูลจังเมียนแต่งี้ไฮไอเมียนโป่งไฮไอเมียนก้นทำไมมาปีลูกตาเชื่อกาจะทำเมนตีก๊อกได้เวียนโป่งเวียนก้อก้นก้อโป่งเวียนขนมปูระบอกก๊อกนั่งตามระยะก้อล้วนการนับโกนังลวนกรมกรมโดยคายวาซาเพลียงทะเลมาดองมาซาการนาบ่มีนโกลวนจังตะกอกนังจับปั้มมีนเปิงนึกขนมปูระบอกวีอันนั้นไงโยมปีปลุกกอกนังวิจวบเตะตองจมูกเรื่องสัตว์ดตีติดชราอันแต่กอกนังไงโยมเวียบานดังเรื่องร้ายในกาเมียนยีเมียนชมูลนั่งเวียบปะปะคลังเพ่กาณาเมียนยีกาณาเมียนชมูลโยคณีจีบใดจีบปุ้นน้อมเอาปากตึงกิ๊กดอยเปี๊ยสำใดดอยกายวิกาดอยวิจารณามันซอมรุมตื้อก็ฉลุตัวเต็งคณีก้าวในสิ่งใดตกก็คืนจังอะยุ่มสบัดตะกาจิตนานากมเอาเมียนชมูลเมียนแต่งีบานห้อยก็มอยประบาดฉลุกนี่บ้านชีวิตเราบอกก็กาเมาเมียนแต่งีอัดชมูลเรื่องนี้เวทก็เวทลบจูบเรื่องราวกระดาม
ទៅលឺក្តាមស្គាល់ក្តាមហ៎ស្គាល់ក្តាមអត់អាសត្វមួយអត់ក្បាលប៉ុន្តែអាចដើរទៅមុខបានក្តាមណាញោមមានញីមានឈ្មោលខុសពីកុកក្តាមញីនៅពេលដែលមានផ្ទៃពោះប្រាប់ក្តាមឈ្មោលថាបងអើយបងពេលអូនមានផ្ទៃពោះអញ្ចឹងបងកុំទៅណាឆ្ងាយពីអូនប៉ុន្តែកុកអើក្តាមវិញនិយាយព្រោះជាអាត្មាទៀតហ៎ថ្មកុំសឹកជានិយាយបងកុំទៅណាចោលពីអូនណាបងឯនោះគេសន្យាដាក់ផ្លែមីក្រូនឹងអស់ថ្មយកថ្មដូរផងក្រំតលឺប៉ុណ្ណឹងញោមពុទ្ធបរិស័ទកុកឈ្មោលគេតនីថាអត់អីទេបងអត់ទៅចោលទៅណាឆ្ងាយពីអូនទេបងសុខចិត្តនៅថែរសាអូនរហូតដល់អូនឆ្លងទលីស្រាប់តែដល់ពេលកុកនៅពេលដែលក្តាមនឹងណាញោមចិត្តសម្រាលកូនហើយញោមដឹងក្តាមកូនម៉ាត់ណាកូនមកផ្ទៃពោះវាពេលដែលចិត្តឆ្លងទលីនឹងណាញោមស្រាប់តែក្តាមណាញោមទៅនៅជាមួយអ្នកដតីទៀតណោះក្តាមញីនឹងឯងខឹងក្តាមឈ្មោលហើយដល់ពេលខឹងមានគំនុំគុំគួនអញ្ចឹងញោមគុំគួនគ្នាជាប់រហូតពេលដែលក្តាមឈ្មោលនឹងឯងសោក្តាមឈ្មោលគេប្រាប់ទៅក្តាមញីថាអូនអើយអូនពេលដែលបងសោដៃបងជើងបងស្នោកបងទុនអស់ហើយអញ្ចឹងក្រែងលនណាមកចាប់ក្រែងលនណាមកជន់អីធ្វើឲ្យខ្សែជីវិតបងបើអញ្ចឹងពេលដែលបងសោកណាអូនត្រូវថែរសាបងកុំទៅណាណាបងអូនថាអញ្ចឹងឲ្យញោមចង់ច្រឡំអូនបងមកយើងមិនដែរចេះប្រើនិយាយអញ្ចឹងឲ្យញោមក្តាមញីគេថាអត់អីទេចាំអូនថែរសាបងនៅពេលដែលបងសោកទៅអូនអត់ទៅណាទេនៅចាំថែរសាអូនអញ្ចឹងឲ្យញោមស្រាប់តែដល់ពេលដែលក្តាមឈ្មោលនឹងសោកទុនដៃទុនជើងអស់ទៅក្តាមញីញោមហើយតរអ្នកថ្មីបាត់ដល់តរអ្នកថ្មីអញ្ចឹងញោមពុទ្ធបរិស័ទក្តាមឈ្មោលសោកហើយរឹងដៃរឹងជើងខឹងជាទីបំផុតញោមដឹងទៅនៅជាមួយណាដែរទៅនៅជាមួយអង្កែបស្គាល់អង្កែបហ៎អង្កែបមាត់ស្រះវត្តធ្វើកាច់ហ៎ទៅនៅនោះញោមពុទ្ធបរិស័ទខឹងខ្លាំងពេកណាញោមរឿងរ៉ាវនឹងមកពីអីមកពីមានញីមានឈ្មោលម្ដងចេះម្ដងចោះខឹងអញ្ចឹងបានកុកនោះវាស្បត់ហើយដល់ពេលឆ្លោះទាស់តែងគ្នាអញ្ចឹងហើយញោមមានប្រវត្តិសត្វមួយទៀតដឹងរឿងរបស់ក្តាមថាកាលណាក្តាមញីមានផ្ទៃពោះក្តាមឈ្មោលនឹងឯងសោកទុនដៃទុនជើងអញ្ចឹងធ្វើឲ្យមានការប៉ះទង្គិចគ្នាមានការក្បត់ចិត្តគ្នាអញ្ចឹងហើយញោមបានជាទម្លាប់របស់សត្វពីងពីងស្គាល់សត្វពីងពីងហ៎ស្គាល់ហ៎ស្គាល់ពីងពីងអត់អាសត្វមួយស្ទៀងអាពីងហ៎នៅខាងនេះដឹងហ៎បានជាទម្លាប់របស់សត្វពីងពីងណាញោមកាលណាបើពីងពីងញីណាបានគ្នាជាប្តីប្រពន្ធជាមួយនឹងពីងពីងឈ្មោលហើយបានថ្ងៃនឹងសម្លាប់ថ្ងៃនឹងចោលហើយអត់ទុកទេឲ្យតែរៀបរៀបការមិនដឹងរៀបការមិនដែរសត្វពីងពីងឲ្យតែបានគ្នាជាប្តីប្រពន្ធណាញោមជាញីឈ្មោលជាប្តីប្រពន្ធទម្លាប់របស់សត្វពីងពីងត្រូវតែសម្លាប់អាឈ្មោលចោលអត់ទុកទេតែទុកតរអ្នកថ្មីដូចក្រាមអញ្ចឹងបានទម្លាប់របស់សត្វពីងពីងត្រូវតែសម្លាប់អាឈ្មោលចោលអត់ទុកទេដឹងរឿងបាក់បែកគ្នាការក្បត់ចិត្តគ្នានាំឲ្យព្រាត់ប្រាសនារីចោលគ្នានឹងរងទុក្ខវេទនាលំបាកផ្លូវចិត្តមួយខាងនៅមួយខាងអញ្ចឹងហើយបានលិចលឺដល់ទៅសត្វកម្មបមាសត្វកម្មបមាប្រាថ្នាថាខ្ញុំកើតជាតិណាណាសូមមានញីឈ្មោលខ្លួនតែមួយសត្វកម្មបមាណាញោមអត់មានញីមានឈ្មោលដាច់ដោយឡែកពីគ្នាទេសត្វតែមួយនឹងឯងញីក៏នៅនឹងឈ្មោលក៏នៅនឹងមកហ្នឹងទោះបីឆ្លួរខ្លួនប្រាត់ប្រាស់គ្នាឬណាណាក្បត់ណាណាទៅណាមរួយទេបើពុំនៅជាមួយគ្នារហូតញីក៏នៅនឹងឈ្មោលក៏នៅនឹងដែរហើយបើមិនជឿអាត្មាទេចាំឲ្យលោកតាឈើកាច់លោកទៅបណិតមើលទៅហើយមកប្រាប់ញាតិញោមបន្តទៀតក្រៃលោអាត្មាថាទៅតាមតាចាស់ចាស់ដែរអញ្ចឹងបានជាសត្វកម្មបមាហ្នឹងឲ្យញោមប្រាថ្នាតាគៀតកើតជាតិណាណាអត់ទេ
នៅនឹងទាំងពីរណាញោមអញ្ចឹងដោយសារតែរឿងហ្នឹងញោមពុទ្ធបរិស័ទកក់វាថាឲ្យស្រួលជាងហ្នឹងទៅទៀតថាកើតជាតិណាណាមានតញីបាត់ក្រែងស្រួលមិនស្រួលមានញីមានឈ្មោះនៅហ្នឹងស្រួលមិនស្រួលវាយគ្នាហែកគ្នាមកជារៀងទៀតទើបបានកក់ឯណាកើតមកមានតញីលហូដល់បត់ចម្រៀងគេតាក់តែងថាកក់ហើតែឯងខ្លែងហើទាំងគូពីព្រោះធម្មជាតិរបស់វាមានតញីអត់ដូរជាសัตว์ខ្លែងនោះទេអញ្ចឹងបានគេថាអញ្ចឹងនោះនៅអង្គម្ចាស់សំទានជ្រាបសាធុសាធុជ្រាបហើយអនន្តអូវាមានរឿងរ៉ាវច្រើនអញ្ចឹងសោះអីបើគិតទៅអនន្តបជនដូចជាតាច់ណាស់ហើយចូលមិនក៏ដឹងរឿងរ៉ាវច្រើនម្លេះឥឡូវខ្ញុំមករណាចង់ដណ្ដឹងសួរទៅអនន្តបន្តទៀតថាអវយវ័យសត្វមានធរទាំងអស់ប៉ុន្តែចង់ដឹងថាធរដែលនៅលើโลกនេះតើធរអវ័យដែលមានឧបការៈច្រើនជាងគេអនន្តសមរតនីគឺធរព្រះដែលមានឧបការៈច្រើនជាងគេសូមជ្រាបដឹងថាធរព្រះមានឧបការៈច្រើនហើយប៉ុន្តែក្នុងបទធរព្រះហ្នឹងមានច្រើនមានប្រសូតមានវិន័យមានព្រះអភិធម្មរហូតដល់ទៅ 84,000 ប្រធមមកខណ្ឌប៉ុន្តែចង់ដឹងថាទាំង 84,000 ប្រធមមកខណ្ឌហ្នឹងធរណាដែលមានឧបការៈច្រើនជាងគីបំផុតសមរតនីនៅរឿងសត្វមិញនៅច្រើនទៀតណាញោមនៅរឿងប្រវត្តិសត្វឆ្កែប្រវត្តិសត្វតម្រៃប្រវត្តិរបស់សត្វសេះសត្វកវៃទៀតណាប៉ុន្តែយើងនិយាយតែប៉ុណ្្នឹងបានហើយមកលោកតាឈើកាច់ដឹងធរណាញោមដែលមានឧបការៈច្រើនជាទីបំផុតគឺធរព្រះសំដៅទៅលើធរអីធរដែលព្រះទ្រង់បានផ្ដាំចុងក្រោយធរនងហើយដែលមានឧបការៈច្រើនសូមជ្រាបសាធុធរផងផ្ដាំចុងក្រោយដែលមានឧបការៈច្រើនចង់ដឹងទៀតថាបងផ្ដាំចុងក្រោយនឹងផ្ដាំថាម៉េចទៅសមរតនីកូនចៅព្រះអីគ្មានដឹងព្រះផ្ដាំថាម៉េចចឹងបើកើតមកមិនទាន់ទាំងហើមព្រះមិនដឹងបានអត់ដឹងថាព្រះផ្ដាំថាម៉េចហើយបើមិនដឹងទេបានអីរៀនតតគេសួរគេទៅសួរអ្នកនេះនៅអាមេរិកនេះប្រហែលអ្នកសិតដឹងរឿងអីមិនដឹងលោកហើយសិតទៅឆ្លងពីប្រទេសមួយទៅប្រទេសមួយហើយថ្ងៃហ្នឹងប្រហែលជាលោកតាឈើកាច់ញាក់តបភ្នែកខ្លាំងយ៉ាងញាតញោមអ្នកនៅខាងអាមេរិកញោមសុងញោមគីញោមសេងហើយញោមដតីដតីទៀតឲ្យផ្ដាំញោមសវេនសួរថាសួរដល់គុណឈឺកាច់មើលប្រហែលថ្ងៃហ្នឹងមានញាក់បបោមាត់ឬអត់អាត្មាតែមិនដឹងដែរខ្ញុំមើលអាត្មាសួរលោកសិនអាត្មាមិនដឹងថាល្មិចដែរនឹងលោកញាក់អត់ញាតញោមចេះតែផ្ដាំមកធរដល់ព្រះអង្គផ្ដាំនៅចុងក្រោយបំផុតពេលដែលព្រះអង្គមានអាពាធជាទម្ងន់រៀបនឹងប្រេណពៀនព្រះអង្គបានសម្ដែងថាអបមាទេអ្នកសម្បាទិថាអ្នកទាំងឡាយចូលដល់ព្រមដោយសេចក្តីមិនប្រមាទអបមាទោអមតੰបទាំងបមាទោមច្ចុណូបទាំងការមិនប្រមាទជាផ្លូវមិនស្លាប់ការប្រមាទសេចក្តីប្រមាទគឺជាផ្លូវឈានរកទៅរកសេចក្តីស្លាប់ការមិនប្រមាទនឹងជាធម៌មានគុណតម្លៃជាទីបំផុតថ្លៃណាស់ញោមយើងទទួលបានមរតកពធដែលមានឧបការៈធ្ងន់ជាទីបំផុតគឺសេចក្តីមិនប្រមាទនឹងប្រៀបដូចយើងជាកូនចៅប្រុសស្រីបានទទួលនៅគេមរតកដែលឪពុកម្ដាយបានបន្សល់ទុកបានប្រគល់ឲ្យយើងពេលដែលគាត់លាចាកលោកនេះចោលយើងទៅអើពពុតជាម្ចាស់ព្រះអង្គបានបន្សល់ទុកនូវទ្រព្យដ៏ប្រសើរខ្ពង់ពោះមួយដែរគឺពាក្យប្រៀនប្រដៅរបស់ព្រះអង្គចុងក្រោយថាសេចក្តីមិនប្រមាទនឹងឯងសូមទានជ្រាបសាធុសេចក្តីមិនប្រមាទជាធម៌មិនស្លាប់សេចក្តីមិនប្រមាទនាំឲ្យខ្លួនបានសេចក្តីសុខអញ្ចឹងខ្ញុំកណាឆ្ងល់ទៀតថាសេចក្តីមិនប្រមាទឈ្មោះថាមិនភ្លេចស្មារតីហេតុអ្វីទៅបានជាពុទ្ធជាម្ចាស់ត្រាស់សម្ដែងថាធម៌មិនប្រមាទជាធម៌មិនភ្លេចស្មារតីទៅវិញហើយចុះបើក្រណប្រមាទយ៉ាងម៉េចបានជាទៅជាភ្លេចស្មារតីហើយចុះបើមិនប្រមាទហេតុអីបានជាបងទ្រង់សម្ដែងថាមិនភ្លេចស្មារតីណាណនសមរតនីធម៌មិនប្រមាទណាស់ញោមជាហេតុធ្វើឲ្យយើងមិនភ្លេចនៅស្មារតី
កាលណាអ្វីមួយដែលយើងធ្វើហើយភ្លេចស្មារតីតែបន្តិចអាចជួបនៅគ្រោះភ័យជួបនៅអន្តរាយច្រើនប្រការណាស់ប្រៀបដូចអ្នកបើកបររថយន្តភ្លេចស្មារតីតែបន្តិចបុកខ្នល់បុកមិនបុកខ្នល់ឯងខ្នល់សម្រាប់គេបុកបុកអ្វីមួយជាក់ជាមិនខានអញ្ចឹងមកវាថាមកពីយើងភ្លេចនៅស្មារតីអ្វីក៏ដោយដែលយើងធ្វើទៅហើយយើងធ្វើប្រហែលយើងភ្លេចប្លែងយើងមិនយកចិត្តទុកដាក់រមែងធ្វើឲ្យកិច្ចការនោះឯងមិនសម្រេចផលមិនទទួលបានជោគជ័យបើទទួលបានជោគជ័យបើទទួលបានផលមកវិញក៏វាអត់ល្អសមតាមចិត្តដែលខ្លួនប្រាថ្នាចង់បានឬក៏យើងធ្វើអីផ្សេងផ្សេងទៀតយើងដាំបាយក៏ដោយណាយើងហ៊ានតែភ្លេចស្មារតីភ្លេចមើលបន្តិចបាយខ្លោចភ្លេចមើលបន្តិចបាយឆៅឲ្យតែភ្លេចភ្លាំងបន្តិចបើសឡទេឆៅយ៉ាងទៅបើថាបាយទេបើមិនខ្លោចទេឆៅយ៉ាងទៅថាមកពីអីថាមកពីយើងភ្លេចនៅស្មារតីប៉ុន្តែមួយទៀតនោះមិនមែនភ្លេចស្មារតីទេណាយើងចង់ឲ្យបាយខ្លោចទៅមកមែនអ្នកស្រុកយើងនឹងទេមានយាយម្នាក់គាត់ឃើញអ្នកបួសហើយញោមអាសាខ្លាំងពេកមើលទៅអ្នកបួសច្នាប់ណាស់បានរៀនសូត្រផ្លូវលោកផ្លូវធម៌ចេះដឹងច្រើនអញ្ចឹងណាញោមដល់តែឃើញអង្គនឹងសឹកមកឃើញការនៅលោកច្នាប់រៀនសូត្រចេះដឹងក៏ច្រើនសឹកមកចង់លើកូនកុំមកឲ្យមិនមែននេះទេយាយទឹកណានោះទេហើយដល់ទៅពេលណាញោមការរួចហើយកូននឹងការរួចហើយវាមានតែដូចចិត្តអីខ្ជិលអាស័យក៏មិនធ្វើអាស័យក៏មិនធ្វើអាដាំបាយក៏មិនដាំរអោក៏មិនរររែកទឹកក៏មិនរែកទៅធ្វើការងារណាក៏មិនទៅនៅតែផ្ទះប្រពន្ធខឹងខ្លាំងពេកយាយញោមអេទឹកហើយអត់ព្រមធ្វើការអីចឹងទៅប្រពន្ធខឹងខ្លាំងពេកចង់លែងប៉ុន្តែមិនដឹងធ្វើម៉េចបានលែងរកចុះរកឡើងនឹកឃើញតែជាមួយអញធ្វើឲ្យតែទាស់ចិត្តបន្តិចហ៊ានតែជេរអញតែមួយម៉ាត់លែងក្បាលចោលដាំបាយឲ្យឆៅហើយដល់ដាំបាយថាឲ្យឆៅអញ្ចឹងប្រាប់បងអើយបងថ្ងៃហ្នឹងបាយឆៅហើយបងធ្វើម៉េចទេអូនភ្លេចភ្លាំងបន្តិចទៅក៏បាយហ្នឹងវាឆៅហើយបងអើយបងបាយឆៅហ่ะថាប៉ុណ្ណឹងដើម្បីថាឲ្យតែហ៊ានជេរមួយម៉ាត់លែងប្តីចោលហ៎ញោមហើយដល់ប្តីនោះមិនទឹកនោះប្រាប់មកអីទេបងបាយអេចឹងបាយជ្រាយចឹងស្រួលអាហ្នឹងក៏មកបបាក់ទៅពេលបុសយូរចង់បាក់ថ្មិញអស់ហើយអាហ្នឹងក៏មកបបាក់ទៅពេលថាអញ្ចឹងទៀតញោមស្អែកឡើងដាំម៉ាយឲ្យខ្លោចនឹកឃើញទៅអស់បាយខ្លោចថ្ងៃនេះប្រហែលជាខឹងអញជេរអញឲ្យតែជេរលែងក្បាលចោលបងអើយថ្ងៃហ្នឹងបាយខ្លោចហើយបងញោមនឹងធ្វើម៉េចដែរប្រពន្ធថាប៉ុណ្ណឹងថាឲ្យតបមកប្រពន្ធវិញអាហ្នឹងឲ្យក្អោផងឈ្ងុយបងមកវាក់ដាក់ដោថាអញ្ចឹងហើយញោមប្រពន្ធកោតចិត្តទេថាឲ្យខឹងទៅនៅតែមិនខឹងទៀតចេញពីហូបបាយនឹងទៅទៅអង្គុយនៅមាត់ស្រះប្រពន្ធទៅដល់មើងអង្គុយសំកកចឹងគ្មានធ្វើអីជើងធ្លាក់បដាលខ្នងធ្លាក់ទឹកស្រះប្រុងឯនោះអូនមិញរត់មកភ្លេចទុកខ្លួនវាប៉ះបងធ្លាក់ទៅស្រះហើយបងឲ្យសុំទោសបងអូអត់អីទេបងពងតែក្តៅផងនឹងញោនឹង3ដងខ្ញុំមកចប់ដល់ទៅវត្តវិញលើហើយអត់យូរទេបងពងតែក្តៅស្អុះផងឥឡូវធ្លាក់មកទឹកនឹងស្រួលហើយអត់លែងទេញោពុទ្ធបរិស័ទមើលហើយនឹងមកពីអីថាមកពីខ្ជិលណាញោមអញ្ចឹងរឿងរ៉ាវខ្លះបាយឆៅបាយអីកិច្ចការមិនសម្រេចល្អមិនជោគជ័យមិនមកពីខ្ជិលទេគឺមកពីប្រមាថមកពីមើលងាយអញ្ចឹងដែរអញ្ចឹងធေါ်ដែលមិនប្រមាណណាធ្វើឲ្យយើងមិនភ្លេចភ្លាំងស្មារតីធ្វើឲ្យស្មារតីយើងរឹងមាំធ្វើឲ្យស្មារតីរបស់យើងតាំងមាំធ្វើអ្វីទាំងឡាយទាំងពួងក៏រមែងសម្រេចផលបានល្អមកតែពីការមិនប្រមាថនឹងដែរសូមជ្រាបសាធុសាធុសាធុអរគុណណាស់អញ្ចឹងធរដែលប្រមាថនាំឲ្យបាយឆៅធរប្រមាថនាំឲ្យបាយជ្រាយធរប្រមាថនាំឲ្យបាយខ្លោចពីសំបីតដាំបាយហ្នឹងក៏ត្រូវការមិនប្រមាថដែរឥឡូវខ្ញុំមកករណាចង់ដឹងមួយទៀតថាធរមិនប្រមាថគឺរួចចាកស្វឹងហេតុអីបានជាថាធរមិនប្រមាថរួចចាកស្វឹងបើគ្មានបានផឹកអីបន្តិចផងហេតុអីបានជាថា
ប្រមាទនាំឲ្យខ្លួនសវឹងទៅវិញសមរតនីបបិទ្ធប្រគុណម្ចាស់រឿងសក្តីសវឹងនេះញោមមិនបាច់ចាំទាល់តែទៅហូបស្រាទេមិនបាច់ចាំទៅទទួលទានស្រាផឹកឲ្យណាណីទៅបានគេហៅថាអនុងសវឹងមែនទេណាញោមមែនថាទាល់តែផឹកឲ្យច្រើនទៅរាប់ដបរាប់កេះរាប់កំប៉ុងអញ្ចឹងទៅបានឈ្មោះថាសវឹងមែនទេអ្នកខ្លះតល់ហេផឹកល្មមល្មមមិនសវឹងទេផឹកល្មមល្មមមិនបាបទេតល់ផឹកច្រើនផឹកដើរទៅណាលែងរួចគេថាម៉េចថាទ្រីងហ្វត្រាំងទ្រីងណត់ត្រាំងទ្រីងហ្វវត្តផឹកផឹកឲ្យគេសែងផឹកដើរខ្លួនឯងផឹកធ្វើអីរឿងផឹកនេះមិនបាច់ចាំតល់តែរឿងសវឹងនេះមិនបាច់ចាំតល់តែផឹកទេក៏ឈ្មោះថាស្រវឹងដែរមនុស្សយើងខ្លះប្រមាថណាញោមប្រមាថនៅក្នុងជីវិតរបស់យើងប្រមាថនៅក្នុងភាវៈនៃខ្លួនយើងជាអ្នកមិនមានរោគអាហ្នឹងក៏ឈ្មោះថាស្រវឹងដែរចុះទម្រាំដល់តែយើងទៅហូបទៅទទួលទានស្រាថែមទៀតវារឹងរឹតតែធ្វើឲ្យចិត្តរបស់យើងស្រវឹងជាងនឹងថែមទៅទៀតទី1យើងស្រវឹងក្នុងអីស្រវឹងក្នុងវ័យរបស់យើងនៅពេលដែលយើងថាខ្លួនយើងនឹងឯងនៅក្មេងវ័យយើងនឹងឯងនៅក្មេងអត់ទាន់ចាស់អានឹងក៏ឈ្មោះថាស្រវឹងដែរពីព្រោះកាលណាយើងប្រមាទយើងគិតថាខ្លួនយើងក៏អត់ទាន់ចាស់ខ្លួនយើងនឹងឯងនៅក្មេងគេសរសើរគេបញ្ជូលបន្តិចបន្តួចអូលោកតាឈឺកាច់នឹងស្មានតែចាស់មើលតាម DVD មើលទៅក៏ចាស់ហើយដល់ពេលជួបមានអីក្មេងមនុស្សម្នាគេដែរមានតែចាស់អីប្រមាណហើយដល់ចុងចេះទៅសុបាយចេះទៅសោយសោយស្ញាញ់ស្ញាញ់ដាក់គេស្រួលស្រួលចូលធွာប្រមាទញោមនឹកចូលធွာសវឹងមិញនេះអញ្ចឹងបានព្រះថាកុំឲ្យសវឹងកុំឲ្យឆ្លក់វងវែងកុំឲ្យកត្តាបរឿងគេបញ្ជោគេបច្ចៈបស៊ីនឹងខ្លាំងពេកព្រះថារឿងវ័យរបស់យើងគ្មានឋិតថេរទៀងទាត់នៅនឹងណោមកកន្លែងបានទេកើតមកហើយត្រូវតែចាស់ហើយក្រោយពីចាស់ទៅទៅទៀតហើយវ័យរបស់យើងមិនមែនឋិតនៅមកកន្លែងទេតែងតែឆ្លងពីវ័យមួយទៅវ័យមួយចេញពីវ័យមួយចូលទៅវ័យមួយវ័យយើងវាមាន3បឋមវ័យមជ្ឈមវ័យបច្ឆមវ័យអញ្ចឹងឆ្លងពីវ័យមួយចូលទៅវ័យមួយចេញពីបឋមវ័យចូលមជ្ឈមវ័យចេញពីមជ្ឈមវ័យចូលបច្ឆមវ័យចេញពីបច្ឆមវ័យចូលនងហើយចេញបច្ឆមចូលបច្ឆាអញ្ញូហើយនេះពងហើយមិនបឋមអវ័យអីទៀតទេមិនបាច់ចាំមើលមុខកូនអីទេធ្វើស្លើធ្វើស្នេហ៍ភ្នែកឡើងលើអីមិននៅបឋមអវ័យទេនេះញោមមើលមើលអញ្ចឹងកាលណាបើយើងស្រវឹងកាលណាបើយើងសង្កល់គិតតែខ្លួនអញនៅក្មេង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 អញ្ចឹងអានឹងហើយស្រវឹងទី2ស្រវឹងនៅក្នុងភាពនៃខ្លួនមិនមានរោគអារោគជាមតូខ្លួនអញអត់ដែរឈឺអីទេកំឡាំងអញនៅមានដែរចេះកុសខ្ចោលដែរចេះលេបថ្នាំមានអញប៉ុណ្ណាប៉ុណ្ណីមើលតែណតាកប៉ោងចឹងឲ្យឈឺល្មេចវាអត់ឈឺទេកាលណាយើងគិតអញ្ចឹងឈ្មោះថាយើងមាននៅសេចក្តីប្រមាទកាលណាមានសេចក្តីប្រមាទរមែងធ្វេសប្រហែសភ្លើភ្លើនទៅធ្វើនៅអំពើបាបអំពើអកុសលអំពើទុច្ចរិតផ្សេងផ្សេងពពុតសំដែងថាមានរូបមានរោគទោះបីធាត់ទោះបីស្គមទោះបីសទោះបីខ្មៅជនជាតិណាសាសនាមានរូបហើយត្រូវតែមានរោគកិច្ចមិនផុតឬមិនរួចជិះមិនបានអត់ទេម្នាក់ម្នាក់នឹងអ្នកណាសួរតែមិនឈឺសួរដបងសក់ទៅសក់ដល់ចុះឡើងចុះឡើងអូឈឺចេះឈឺនេះឈឺនោះញោមពិនិត្យមើលម្នាក់នឹងអ្នកណាខ្លះមកដោយថ្នាំមកសិតទៅដាក់ថ្នាំមកហ្នឹងហើយញោមស្រួលស្រួលប្រវិចនឹងដាក់មកប្រវិចមកជាមួយស្រួលស្រួលដាក់ថ្នាំមួយសិនហ្នឹងហើយញោមថាមកពីអីមកពីមានរោគអញ្ចឹងបានប្រពុតថាកុំប្រមាទមួយយ៉ាងទៀតរឿងសេចក្តីស្លាប់មិនមែនចាំទាល់តែមានរោគដែរអត់រោគហ្នឹងក៏ស្លាប់ដែរហើយដល់សវឹងមួយទៀតសវឹងមួយទៀតសវឹងនឹងជីវិតរបស់យើងពូជខ្ញុំអាយុវែងវែង
dây nhom ta nhom mà dụ sắt tầm rồi chiên bàn sạp ăn nâng hơi châu thô bà mát bà bụt thạc mà nụ cao lạng mò rương sạch đây sạp đà miền bùi tê mên toàn đà cao lạng mò nè nè bùi dụ vên trừ tà dụ nâng anh vên bùi nè nè sốt tà dụ mà rồi chân năm bàn sạp bà chân nè nè câu nè nè xa xa lai nè nè trừ tà dụ mà rồi chân năm chiên nè bàn sạp ọt tì khmên gà sạp chạc gà sạp nè nà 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 cao lạng mò nông lục nè trừ tà sạp kịch mình phót rốt mình rui chi hoa ọt bán pi sẽ cái đấy sạp tê chi rui tê sạp rui tê ọt rui tê chẳng tiền nhiệt nhôm tiền à thma cái đấy bà con mà chắc rô bà ong nhiệt nhôm rô bà rô cái đấy xót tay chân nẹ đại kích mình phót pi sẽ cái đấy sạp khăn ông nốt xong bay ta lục ta chư cách có sự cốt đai xong chơi riêng xa thông xa thuốc ô bà con này đại để con mà chắc bàn ở rì bà rộp hay chúi đặc tương của mọi khi nhóm gần à nó bà mạt ở căn nơi sẽ đây mình bà mạt nó chọc rồi hôn ấy lấy chồng đăng tiết thả mạch dàng mạch tư mình bà mạt khăn ông kết đại lô dàng mạch tư mình bà mạt khăn ông kết đại thoa sau mà đặt tình yêu mình bà mạt khăn ông kết đại lô khăn ông đồng ná rương rồi bỏ lô mình bà mát khăn ông cả tệ thoa mình bà mát khăn ông pháu thoa bì bố ạ bà mát tệ thoa nè nhũng đại chí bạch châm mà bút tà vạch chả nạ nâng à nhũng thoa miên úp bà ca rãi chả rãn miên cun đò chả rãn tiền pháu lúc tiền pháu thoa thoa miên úp bà ca rãi chả rãn nọ xâm rạp cả tệ lúc xâm rạp mà nụ lúc dương thoa mà đà nè trời ca lôi ca pra bà co bà bò rô xì tù tù tiên xê xê nhó đà bay ở ca rô xì tù tù tiên miên ban đại cho đô la xong tam bà thân na rô bò dưỡng tô tè dưỡng miên nơi sạch đây bà màn tam phơ cà tê lúc bà này tà tam phơ mà nô xử lúc dưỡng bà sọ cổ hoa xăm manh thô mà đà nâng đà bay ở ca nghi ấy mùi tù tù ban được hiếp châu chây tô tè dưỡng mân bà màn hãy bây dương bà mạt hơi ca nghiên nốt vì ớt xâm rách chụp chạy tì ụ tì ho tì dương chọn miên chọn ban trôm xâm bạch chan chọn ban lùi nâng ảnh chan chọn ở ca nghi đầy dương thư đầy dương bao cồng hôn ai cử chôn cách ca ruột xem xên ôi xâm rách ban bà nè dương mưa nghi dương bà mạt ơ bê nê thư mùng ca ớt cà đau bê tì chạy bê bật bê lửng nghi bê dục bê cái đau nâng anh bê khai này thương cao trăm khai cao năm này thương cao trăm năm cao nâng ơi thoa bẩm mát để thưa ao vì ní nơi cách ca tương lai tương buông ở quay để dương thưa ở quay để dương ba cơm hôm nay cứ chôn cách ca tương lai tương buông để dương nữa cho ngôi sầm rai nâng anh dùng đào xa ta hai ní mui hai nô mui thoa bẩm mát cao được không chặt là bao dương thưa ao ở quay tương buông nô vì ní bắt tới thưa ở ca nghi tương lai tương buông đôi ai vì ớt sầm rai hãy đó là tam phơi thoa cái tệ thoa thoa áp bà ma tệ thoa thoa miên ốp bà ca ra cha nè nhôm tam phơi thoa sầm đau từ lơ ấy ca thưa bồn ca thưa tiền ca là xa xơ đàm bây ở ca thưa tiền rồi bao dương nâng à ban phơi cha dương cua thưa mạnh đàm bây ở ca là xa xơ rồi bao dương nâng ban lọ thô rồi phong dương cua thưa mạnh ca thưa bồn ca thưa tiền nâng anh cua thưa bên nà cua thưa khai nà chăn năm nà cua thưa quay nà cua thưa dụ bà man dương biên thua bà ma ta nè thua tiên thua bon châu vọt va to ta dụ bần này rương là xa xa to ta quay bần nó anh à, nâng ơi đại thua ơi dương chiên từ rớt sạch đầy slap tam cả tệ thua ca thua bon son tiên có bộ bút mà nói dương bà ma ta ca na bà dương bà ma ọt miền tiên ọt miền xa là khăn ông luôn dương tế khói bì dương slap tư chỉ vật dương lên từ tu ban nơi sạch đầy sọc hơi ni ạ à, bà ma tệ thoa tam cả tệ lúc tam cả tệ thoa bọ srai bà man bọn này bà kín bà con mày chá xông tiên tờ tu xa thúc tờ tu lai ô bà con nà chân xâm đánh bí xa tôn đọc bây đọc xong khai bà này thầy châu xa tôn tờ bệ đà ká bà cha vi sa chân đi và xa nê ca xâm đánh nê xa tôn đọc bây đọc xong nà mọt thầm bánh chọc tờ trâm nê xông ạ nô mô tờ ni nhưng mà cái này chẳng đang thờ rụp hai nâng chất ta rụp hai nâng chất nâng mùi ná còn bao chiêng mùi ná nón xôm chlòi
ក្រនបើទាំងពីរសូមជ្រាបយ៉ាងម៉េចបានយថាក្រនបើទាំងពីរបើអ្នកខ្លះគេថារូបចិត្តក្រនបើជាងកាលណាចិត្តវាក្រនបើចង់ធ្វើអ្វីចិត្តជាអ្នកបញ្ជាទាំងអស់អញ្ចឹងគេថាចិត្តក្រនបើអញ្ចឹងខ្ញុំកណាក៏យល់ថាចិត្តនឹងក្រនបើដែរហើយចុះហេតុអ្វីបានជាដឹកគុណម្ចាស់ហំណំថារូបហើយនឹងចិត្តក្រនបើដូចគ្នាសូមរតនាឆ្លើយពីព្រោះរូបវាអាស្រ័យតលតាអាស្រ័យជាមួយចិត្តចិត្តតលតាអាស្រ័យជាមួយរូបឧទាហរណ៍ថារូបលោកអង្គតាមានតែរូបដកចិត្តចេញរស់ហ៎រស់អត់អត់រស់ទេមានតែចិត្តប៉ុន្តែគេយករូបចេញទៅបាត់រស់ហ៎រស់អត់កើតទេអញ្ចឹងបើមានតែរូបលោកតាឈើកាច់អត់ចិត្តគេនាំគ្នាផ្សេងទៅហ៎ហេមែននេះមែនលោកតាឈើកាច់ណាដែលគុណមូនសផលតានិយាយគឺលោកតាឈើកាច់នៅខ្ទមមកបើមានតែចិត្តអត់រូបក៏វាអត់កើតមានតែរូបអត់ចិត្តក៏អត់កើតតលតែមានទាំងពីរទើបអាចកើតជាលោកតាឈើកាច់និមន្តទៅណេះទៅណោះកើតបើអត់មួយអត់ទៅណារួចទេនៅស្ដោកស្ដឹងនៅនឹងហើយបើមានតែចិត្តអត់មានរូបមិនដឹងថានៅជាមនុស្សយ៉ាងម៉េចអញ្ចឹងវាតលតែអាស្រ័យគ្នាទាំងពីរនឹងដូចមនុស្សខ្វាក់ហើយនឹងមនុស្សខ្វាន់ទៅមុខកើតតលតែពឹងតលតែអាស្រ័យគ្នាតាមធម៌ព្រះនៅញោមពុទ្ធបរិស័ទលោកសំដែងតែចិត្តនឹងឯងវាធំជាងអវ័យអវ័យទាំងអស់ធំជាងរូបនឹងទៀតមនោបពង្គមាធម្មាមនោសេដ្ឋាមនោមយាមនសាជេបតុទ្ធេនៈអវ័យអវ័យវាសម្រេចមកពីចិត្តល្អក៏មកពីចិត្តអាក្រក់ក៏មកពីចិត្តនិយាយដោយខ្លីថាបុណ្យបាបកើតឡើងមកពីចិត្តអញ្ចឹងកាយយើងដែលប្រព្រឹត្តទៅរូបយើងដែលធ្វើនៅអវ័យមួយមកពីចិត្តអ្នកបញ្ជាបើបញ្ជាទៅក្នុងផ្លូវអាក្រក់ប្រព្រឹត្តអាក្រក់បើបញ្ជាទៅក្នុងផ្លូវល្អវាកើតទៅជាបុណ្យអញ្ចឹងបានក្នុងធម៌ព្រះការអប់រំចិត្តគឺជារឿងសំខាន់បំផុតបើយើងអប់រំចិត្តអត់ល្អទេធ្វើឲ្យចិត្តយើងនឹងឯងកាចខូខើធ្វើឲ្យចិត្តយើងនឹងឯងលោភលន់ច្រើនធ្វើឲ្យចិត្តយើងនឹងឯងវង្វេងរមែងដឹកនាំកាយមានដៃមានជើងមានភ្នែកច្រមុះអណ្តាតនឹងឯងឲ្យប្រព្រឹត្តទៅនៅក្នុងផ្លូវបាបអកុសលផ្សេងផ្សេងពីព្រោះអីមកពីចិត្តរបស់យើងយើងអត់បានបជ្រាបអត់បានយកធម៌មកដាក់ក្នុងចិត្តធ្វើឲ្យចិត្តយើងកាចខូខើលោភលន់សាហាវអីចឹងទៅឬក៏ធ្វើឲ្យចិត្តយើងប្រព្រឹត្តធ្វើឲ្យរូបរបស់យើងទៅប្រព្រឹត្តនៅអំពើបាបអកុសលផ្សេងផ្សេងមកតែពីចិត្តយើងអត់បានអប់រំឲ្យល្អអញ្ចឹងបានលោកប្រៀបធៀបថាទាំងពីរហ្នឹងយោមកាលណាបើយើងមិនបានអប់រំចិត្តឲ្យល្អទេពជាកាយឲ្យទៅផ្លូវអាក្រក់ហើយណាយោមពេលខ្លះអប់រំចិត្តមិនល្អចិត្តនឹងឯងលោភលន់ច្រើនលោភលន់ណាយោមចង់បាននេះចង់បាននោះសួរថាចង់បានដើម្បីអីឧទាហរណ៍ទៅយើងចង់បាននាឡិកាចង់បានខ្សែដៃចង់បានខ្សែកចង់បានកវលយកទៅឲ្យអីយកទៅឲ្យរូបយកទៅពាក់ឲ្យរូបយកចិញ្ចៀនយកខ្សែដៃយកខ្សែកយកនាឡិកាទៅបំពាក់ឲ្យរូបសួរថាតើចិត្តដែលចង់បានហ្នឹងចង់បានខ្សែដៃចង់បានខ្សែកចង់បាននាឡិកាហ្នឹងសួរតើចិត្តតើចិត្តនឹងមានបានពាក់នៅគ្រឿងអលង្ការទាំងអស់នឹងទេថាអត់បានពាក់ទេអត់បានប៉ះពាល់ទេពីព្រោះចិត្តមានតួនាទីត្រឹមតែដឹងប៉ុណ្ណោះអត់បានប៉ះពាល់ដោយផ្ទាល់ដូចរូបឡើយមកបំពាក់ខ្សែដៃឲ្យដៃបានត្រឹមតែដៃបំពាក់ឲ្យកបានត្រឹមតែកឯចិត្តយើងអត់បានប៉ះពាល់ទេឯរូបរបស់យើងដែលបានទទួលនៅខ្សែដៃខ្សែកគ្រឿងអលង្ការមកបំពាក់នៅលើខ្លួនរបស់យើងនេះយោង
សួរថាតើរូបនឹងដឹងទេថារូបអត់ដឹងទេទីងមោងសត្វសាអត់មានដឹងសំបីតន្តិចក៏រូបនឹងអត់បានដឹងផងសួរថាអ្នកណាអ្នកដឹងចិត្តអ្នកដឹងចិត្តអ្នកដឹងបានប៉ះពាល់ទេបានកាន់ទេថាអត់បានកាន់ទេគ្រាន់តែដឹងអញ្ចឹងរូបអ្នកប៉ះពាល់តែមិនដឹងហើយចិត្តអ្នកដឹងតែអត់បានប៉ះពាល់អញ្ចឹងបានមួយល្ងងមួយភ្លីភ្លើអាចង់បានវាអត់បានដឹងអាអ្នកដែលបានមកពាក់ហើយគ្រឿងអលង្ការនឹងអត់បានដឹងទេដកតែចិត្តចេញញូពុទ្ធបរិស័ទផ្លែមីក្រូនឹងតែគុណឈ្មោះកាច់កាន់នឹងគ្មានដឹងទេដកតែចិត្តចេញឲ្យតែដកចិត្តចេញអវ័យអវ័យចប់ទាំងអស់អញ្ចឹងបើយើងចិត្តយើងភ្លើតភ្លើនមិនបានអប់រំល្អទេពេលខ្លះធ្វើឲ្យចិត្តយើងលោភលន់ច្រើនដើម្បីយកមកឲ្យរូបដែលរូបនេះគ្មានដឹងសំបីតែបន្តិចផងអញ្ចឹងបើយើងផ្ទុយទៅវិញយើងបានអប់រំចិត្តឲ្យល្អចិត្តនឹងឯងក៏មាននៅសន្តោសៈចិត្តនឹងឯងក៏ល្មមគ្រាន់ប៉ុន្មានក៏គ្រប់ប្រមាណក៏គ្រាន់ប៉ុណ្ណាក៏អាចធ្វើឲ្យជីវិតយើងទទួលបានសេចក្តីសុខដែរអញ្ចឹងរូបហើយនឹងចិត្តនឹងដែលគុណសុទ្ធតែសំខាន់ដូចគ្នាតែដែលសំខាន់បំផុតនោះគឺចិត្តរបស់យើងកាលណាចិត្តអប់រំល្អចិត្តយើងនឹងឯងពជានៅរូបឲ្យទៅធ្វើអំពើល្អអំពើល្អនឹងវាកពូននៅសេចក្តីសុខសេចក្តីចម្រើនដល់ចិត្តយើងដែលបានអប់រំល្អហើយបញ្ជាទៅត្រូវនឹងឯងអញ្ចឹងសុទ្ធតែសំខាន់តែចិត្តសំខាន់ក្រៃលែងជាងរូបទៅទៀតសូមទានជ្រាបសាធុសាធុអរគុណណាស់អញ្ចឹងចិត្តសំខាន់ជាងរូបក៏ប៉ុន្តែបើមានតែចិត្តអត់រូបក៏អត់កើតដែរអញ្ចឹងទាំងពីរហ្នឹងអាស្រ័យគ្នាអញ្ចឹងបានយថាចិត្តអ្នកខ្លះគេចែកចំណែកអីមួយអញ្ចឹងគេសួរតែឯងសុខចិត្តអត់ថាអត់សុខចិត្តទេអញ្ចឹងអត់សុខចិត្តទេហ្នឹងបានន័យថាចិត្តហ្នឹងវាអត់សុខដល់ល្វាអត់សុខវាចេតតទូមនោវាចេតតខ្មួលខ្មាញ់វាចេតតក្តៅកាហាយវាចេតតខឹងច្រើនអារងមកវាអីមកពីមិនសុខចិត្តអាចិត្តនឹងវាអត់សុខដល់ល្វាគេចែកទៅល្មមសំរុំសួរតណៃសុខចិត្តទេសុខចិត្តហើយអញ្ចឹងបានន័យថាចិត្តនឹងព្រមទទួលប៉ណ្ណឹងចិត្តនឹងព្រមទទួលប៉ណ្ណឹងចិត្តនឹងវាសុខហើយសុខចិត្តហើយហើយបើសិនណាជាយើងប្រមូលមកប្រមាណក៏ដោយឧបមាថាមច្ឆាជីវិតរបស់មនុស្សមានទ្រព្យសម្បត្តិរហូតតលតចាយ5000ជាតិទៅទៀតក៏វាមិនអស់ដែរប៉ណ្ណចិត្តនឹងវាមិនសុខមិនទាន់សុខចិត្តទទួលថាប៉ណ្ណឹងត្រឹមប៉ណ្ណឹងហើយដល់ចិត្តនឹងមិនព្រមទទួលស្គាល់ថាប៉ណ្ណឹងហើយវាចេះតែប្រមូលមកទៀតទោះបីជាដឹងថាហូបមិនអស់ក៏ដោយប្រើមិនអស់ក៏ដោយប៉ណ្ណឹងចិត្តនឹងវាមិនទាន់សុខវាចេះចេះតែចង់ប្រមូលមកទៀតរឿងនេះគឺអញ្ចឹងហើយដល់ទៅរឿងដែលសុខចិត្តឧបមាថាញាតញោមដាក់ចិត្តដាក់កាយអញ្ចឹងញោមថាអូឯងចំណាស់នេះទៅហើយទ្រព្យសម្បត្តិក៏ល្មមរស់ទៅហើយអញ្ចឹងធ្វើបុណ្យធ្វើកុសលអញ្ចឹងអាហ្នឹងហៅថាសុខចិត្តហើយហើយដូចគុណម្ចាស់ថាសួរថាខ្ញុំកណ្ដាមានញាក់តបោភ្នែកខ្លះដែរអីញាក់តបោភ្នែកហើយបានទូរទស្សន៍ថ្មីមួយប្រព័ន្ធណាប្រព័ន្ធណៃយោមានបានញាក់ទេស្រាប់តែមកឃើញបដ ாய் ទូរទស្សន៍បណ្ណាបណ្ណៃឥឡូវអរប្រគុណណាស់អញ្ចឹងខ្ញុំមកករណាអាត្មាទាំងពីរអង្គសំដែងពធប៉ុណ្ណេះទៅចុះសំដែងយូរយូរទៅទាំងអង្គអ្នកទេសក៏ភ្លឹះភ្លឹះទាំងញោមអ្នកស្ដាប់ធក៏ភ្លឹះភ្លឹះដល់អាសំឡេងបុកមកខ្លាំងទៅមិនដឹងឯណាឯណីវិញទាំងលោកទេសនឹងទៀតបាញ់អញ្ចឹងទីប៉ុណ្ណេះទៅចុះសំល្មមតាមកាលវេលាការសម្ដែងនៅព្រះអភិធម្មសមសន្នមត្ថចប់ដោយសង្ខេបអភិធម្មបេដកាបច្ឆាវិសច្ចនីវសានេបរិយោសានេការលើកយកនៅព្រះសធម្មវិសេសទេសនាមកខ្លះថ្លែងសម្ដែងជារបៀបសង្គីយនីក្រេបីមានប្រមាណប៉ុណ្ណេះក៏សន្នមត្ថាបញ្ចប់ហើយសូមប្រមាប្រមុំប្រំប្រមូលកងការកុសលផលបុណ្យដែលកើតមកអំពីការសម្ដែងនៅព្រះធម៌រួមជាមួយការអាននៅត្រៃដែលញាតញោមពុទ្ធបរិស័ទបានស្ដាប់តំបញ្ញមិញនេះ
Mên chìa sâu xuyên chìm riêng nục tì chìa ca sâu tam bẹp bọt bồ ràn để lúc bàn tạ tay chong krong tăng bì dư diên nạc một hơi bàn bà côn mẹ cha tiền buôn bọn anh ní để bàn thay ra xa tốt nơ mò rõ đọc đồng miên đồng lầy tốt miên sẽ cái đây át tình nơi khlác nhiệt nhuông sẽ đập bàn cả lấy khlác sẽ đập bình bàn cần lấy khlác từ hạ đô chỉ bọt chùm riêng giang nà cả đời có bọn nền ní cư chia tùm niêm tùm loa kê mò rõ đọc bộ bây ni rõ bọ dương đã bẩn sao tốt tăng pi bộp bà ca rây chôn đôn ta rõ bọ dương tăng pi dư dìa một nốt bao sân chỉ ọt miên nẹ thay ra xa tục tì chỉ bị xe bao mần miên và xong chỉ nẹ thay ra xa chỉ nẹ xoạt chi tì mần đăng tha nà na chỉ nẹ thay ra xa chùm nốt dương bàn nâng bắt bong nơi tùm niêm tùm lộp nốt hai nâng đôi bị kỳ tha vập và thô rồi lốt chết rồi lìa bao vập và thô bà bây ni rồi bỏ dương đề bằng sao tốt bị đôn bị ta ọt miên là na thay ra xa tốt tiết tế ọt miên là na sko thay chết dương chiếc mai tiết lời đôi chân nọc bà con mẹ cha không bằng thay ra xa tốt nằm mò rồi đọc đồng miên nằm lại ní bằng to to từ mục tiết đôi chân nọc bôn cổ sơ bà cạc nà bà con mẹ cha bà ní cả thay tăng buôn bà ông cà đây nhiệt nhuôn bà con mẹ cha không bằng trăng trạp sát đập bà thô tí xa nà khăn ông tì ní cả đây chỉm nay nay bôn cổ sơ đại ca miên tiền bà màn cổ sơ mở tư chai chai sọc sai đo tập bốc bà ca rây chôn sông bàn bà trê o á nà mô tà ni nơi bôn cổ sơ đại bà con chìm bà cha nàng nhuôn nhiết bà bàn thư nơi khăn ông tật đầy vọt cầm phu phân đông chư cách khăn ông bị thị bôn bà chọc xì mà nịt thong mập này tiết bôn cổ sơ khăn ông tì nịt cổ sông bà kênh bà cả nà bà con mẹ chắc rút bà ông miên bà cử chá gạ tì ca bà bây đà xong cùng nơi khăn ông tật đầy ở vọt vọt nịt cơ đầy để bàn nịt môn mơ cầm phi bàn đà vọt nịt nịt cơ đầy bà con mẹ chắc chì bà nịt cơ thai tàng buôn bà ông cơ đầy nhiều nhiệt bốn bò để sát bò xây chứa mộc bị tì tiết chất tì ngài miền xã rốt àm ở rách nâng bà tì đợt tì tiết miền bà răng miền khang Canada, Australia nhiệt nhuông đàn nơi khăn ông tật đầy tì vọt nì chùm nọc chương vọt nì cơ đầy khăn ông tư tiên bàm bay cơ đầy cơ xôn tự tù bàn nơi sạch đầy sốc sạch đầy chùm ràn bọn gò xoa ca khăn ông tì nì xôn bình chìa nơi ô bà trúc ô bà phây ca cà nây phây ân tài tiền lai tiền buông ọc chắc chai ở bạc bóp khlop khlai ngầm nạch bôn ba ra mây đầy bà con mẹ cha bàn thư nâng nhiệt nhuông bàn bàm bình khăn ông tì nì phong nâng xôn ở ការសម្រាប់សម្រេចនៅសម្បត្តិទាំងឡាយ៤ប្រការរឹងរឹតដ៏អស្ចារ្យថ្លៃថ្លាអស្ចារ្យជាងនឹងទៅទៀតសូមបង្គុនម្ចាស់នឹងញាតញោមពុទ្ធបរិស័ទបានសម្រេចនៅមហាសម្បត្តិដ៏អស្ចារ្យនឹងជួយបុណ្យកុសលជួយទ្រទ្រង់បីបាច់ថារសាប្រគុនម្ចាស់សូមឲ្យជាអ្នក miền bôn cổ sơ bôn chui tro trung ở miền phải chôn đang ở dụ nô ai bàn về cướp cướp bè ông đang cướp khnì sao mà nó mù thế này bà miền nơi phải chôn đang ở dụ về nhà hai sôm cùng ao miền ru bạc miền ru hai sôm ở miền chết chia sao mà tật thế cướp cướp bè ông đang cướp khnì sao mà nó mù thế này bà thọ tê sanh sa nam mô tát a di đà phật. Ê văn